អូយចាយមានថាអីអនឯងថាអាក្រក់ណាស់ចាយនៅគ្រាន់អន់ចិត្តហ្នឹងណាអត់អីអូនចាយមានថាអីចាយទៅហើយណែទៅណាហ៎មកណាអើយ អញថាមែនមែនណានារីកោះជុំហ្នឹងវាមិនងាយស្រួលទេឃើញទេពេលខ្លះប្រពន្ធគេមកតាមតនណាពេលខ្លះតកង់ឡានពូកង់3ណាខ្លះចូលក្រៅខ្លះស្បឹងមករកឯងកោះជុំចុងក្រោយមានណារឿងតែឯងអ្នកកោះជុំហ្នឹងណាអើយដល់កមកចឹងបានថាឈឺល្មមល្មមអីឲ្យប្រពន្ធកោះជុំឲ្យខ្លួនឯងទៅមិនបាញ់មករកខ្ញុំទេអើយ អើយជីវិតយាមសន្តិសុខនៅ KTV ហ្នឹងមិនស្រួលទេគ្មានប្រាក់ខែសល់អីទេអាឡ័យតែកាត់កងកាត់កងវិញបងអូន KTV ហ្នឹងមានអីសល់ប្រាក់ខែ អូនប្លូបងប្លូអីអូនណា អ៊ូប្រាក់ខែបងអើយមិនដែលសល់ទេបងអាឡ័យតែកាត់កងវិញរីរីបង បងទៅវិញណា បាទបងមកជួយសុខសប្បាយសុខសប្បាយ ក្រៅខៀវអូនឯងស្អីស្អីស្អាតស្អាតហើយខ្លាញ់គូសុទ្ធ បង មក អូននិយាយហ្នឹងថាអែមអែមណាស់កន្លែងហ្នឹងហ៎ អូនតែបងរៀងសហើយអូនឯងមានស្គាល់កន្លែងណាកោះជប់ទេហ៎ ក៏ជុំមែន កោះជប់ឲ្យស្វាងហ្នឹង ឲ្យតែស្រវឹងស្រឿងស្រឿងចូល KTV ដល់កន្លែងក៏ជុំនេះនេះនេះបងហ្នឹងឃើញផ្លាក់ផ្លាក់លឹមលឹម អូឃើញតា បាទបាទបាទហ្នឹងកន្លែងហ្នឹងក៏ជុំគ្នា បងចង់កោះជប់ឲ្យស្វាងហ្នឹងតែទៅដល់ផ្ទះប្រពន្ធហ្នឹងងាប់ហ្មងថាបងចូល KTV ហ្នឹងហើយមើលកន្លែងក៏ជុំដល់ស្វាង បងអរគុណណាណាធីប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  អរគុណ10ដុល្លារអរគុណអរគុណ បងរៀងចាយតិច បាទបាទបាទអរគុណ ទៅ ណាហេងហេងបងហេងហេង ទៅ អីអាប៉ែនេះឲ្យតែចូល KTV ម្ដងម្ដងឲ្យតែស្វឹងណាចូលកោះជប់ស្វឹងចូលកោះជប់ដល់ហើយបងចាយ អូន បាទ អូនឯងមានឃើញប្តីចាយមកក្រៅខែឯងអត់ហ៎ បងបងបងប្រុសមែន ហ្នឹងហើយ មិញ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 គាត់ចូលកដោខែតែឥឡូវគាត់ទៅនោះបាត់ហើយ ទៅណាទៅណា ទៅកោះកោះជប់កោះជប់លេង មែនអាប៉ែហ្នឹងមែនឲ្យទៅចូលក្រៅខែផឹកស្បឹងហ្នឹងតែរកកោះជប់ចឹងហ្មងហើយកន្លែងកោះជប់ហ្នឹងណានៅណា កៃនោះកៃកៃ អាប្រាក់លឹមលឹមហ្មងហ្នឹងឯង បាទ អត់អីទេចឹងអរគុណច្រើនណាស់អូន ខ្ញុំប្រាប់ហ៎បង អូយមិនបាច់ភ័យទេទៅចាយទៅហើយ បាទបាទចាយបាទ ហ្នឹងទៅមើលទៅដល់ត្រូវហ្មង បងអើយមិនមកទេបងអើយខ្ញុំសុំទោសបងកាន់តែប្រកែករឿងអីប្រាប់បងបាត់ហាងបាត់ហាងបាត់ហាងអត់កាត់ទេកាន់តែប្រកែក ចូលមកបងចូលមកអូយបងចា ណាកោះជប់ កោះជុំ កោះកោះកោះបងមួយបងបងអត់សូវស្រួលខ្លួនទេស្រួលស្រួលណា កៃមកកៃមកខ្ញុំកោះឲ្យ អូនកោះកោះម្ដងប្រហែលអូនកោះជប់ហ្នឹង តែ15000ហ្នឹងបង អាតាម ថោកហ្នឹង តាម15000ហ៎ ចាមានអីថ្លៃបង បងបងបងស្មានថ្លៃដែរ អត់ថ្លៃទេ15000 បងបងរៀងសវឹងសឿងសឿងហ្នឹងណាហើយឲ្យអូនឯងកោះជប់ឲ្យហ្នឹងហ่าអូនអូនបងសួរចេះបងល្បីថាអ្នកកោះជប់អត់ល្អណាអូនណា អាណាថាអ្នកកោះជុំមិនល្អបងពួកខ្ញុំរកស៊ីកោះជុំធម្មតាណាតែ15000យកមករស់នេះមួយថ្ងៃឃើញអត់ល្អនេះកោះជុំឲ្យមួយឯងតកង់ឡានពូកង់3ខ្យល់អីណែបានពួកខ្ញុំកោះជុំឲ្យទេបើមិនបានពួកខ្ញុំគាត់ធ្វើការអត់ការទេមិនត្រូវចូលត្រង់ចំណុចហ្នឹងយល់អត់ខ្ញុំកោះជុំ15000ហើយខ្ញុំកោះហើយខ្ញុំទៅផ្ទះខ្ញុំវិញអត់ល្អត្រង់ណាបងអញ្ចឹងណាបាយកុំគិតថានារីកោះជុំអត់ល្អនារីកោះជុំល្អណាស់ដោយបងឯងចឹងចូលការ៉ាអូខេផឹកស៊ីសវឹងបានអ្នកណាបានអូនអូនកោះជុំនេះកោះជុំឲ្យមួយឯងស្វាងហ្នឹងចឹងមិនថាអូនអូនកោះជុំមិនមែនអត់ល្អដោយបងឯងគិតទេក៏ប៉ិតគ្នាល្អណាស់គ្នាយកតែលុយទេគ្នាធ្វើការយកតែលុយគ្នាទៅផ្ទះគ្នាវិញហើយ ចឹងចឹងចឹងបងគិតខុសហើយចឹងហ៎ បងឯងគិតខុសហើយ ចឹងនៅនារីនារីកោះជប់ល្អចឹងហ៎ ល្អបងអត់មានអីអាក្រក់ទេ ចឹងចឹង គ្នាកោះជុំគ្នាអីហ្នឹ ចាំ ង ចាំបងអាសាចូលចូលកោះជប់ចឹង ចាចូលមកបងតែ15000 15000ទេ អញថាមែនមែនឃើញទេឲ្យចូលក្រៅខែស៊ីផឹកម្ដងម្ដងហើយដល់ចេញខែកោះជប់អីហើយមិនប្រពន្ធនេះមានទេអត់ចេះប្រពន្ធកោះខ្យល់ឲ្យទេតោះចេញមកកោះជប់នឹងខែចឹងមិនបានជាអីហ៎ អត់ទេឆែអត់ទេទេឆែខ្ញុំអត់ដឹងរឿងអីទេឆែគាត់ដល់មកកោះជប់ឯងខ្ញុំគ្រាន់កោះជប់ឲ្យគាត់ធម្មតាឯងឆែអត់មានបានធ្វើអីទេអត់ទេ អូយចាយមានថាអីអនឯងថាអាក្រក់ណាស់ចាយនៅគ្រាន់អន់ចិត្តហ្នឹងណាអត់អីអូនចាយមានថាអីចាយទៅហើយណែទៅណាហ៎មកណាអើយ អញថាមែនមែនណានារីកោះជប់ហ្នឹងវាមិនងាយស្រួលទេឃើញទេពេលខ្លះប្រពន្ធគេមកតាមតនណាពេលខ្លះតកង់ឡានពូកង់3ណាខ្លះចូលក្រៅខ្លះស្បឹងមករកឯងកោះជប់ចុងក្រោយមានណារឿងតែឯងអ្នកកោះជប់ហ្នឹងណាអើយដល់កមកចឹងមិនថាឈឺល្មមល្មមអីឲ្យប្រពន្ធកោះជប់ឲ្យខ្លួនឯងទៅមិនបាញ់មករកខ្ញុំទេអើយ អូយរៀងហើយអាចចេញពី KTV ចូលកោះជប់ហ្នឹងអើយជប់ចូលហើយ ឈប់នៅបកែណាអាចចេញពីក្រៅខែឲ្យចូលកោះជប់ហ្នឹងហើយកន្លែងកោះជប់ហ្នឹងវាមិនហ៎វាស្រួលត្រង់ណាប្រពន្ធនៅផ្ទះនេះអត់ចេះប្រពន្ធមើលថែទេអញឆ្ងល់បងឯងដែរហ៎មិនចឹង បងជប់ចូលហើយ អញច្បាស់ឲ្យគេជប់ចោលណា ហ្នឹងហើយ បើថាទៅក្រៅខេទៅក្រៅខេទៅមកផ្ទះវិញប្រពន្ធមើលថែនៅផ្ទះមកកក់ខ្យល់ក៏អីមកហើយចាំបាច់ចេញពីក្រៅខេទៅកោះកោះជប់ហ្នឹងខ្ញុំឆ្ងល់ដល់កអត់ចេះកែអាចច្រឹងសោះ អូយឈឺអូ ឲ្យរៀងទៅថ្ងៃក្រោយកុំប្រកែពេកអាលួចចូលក្រៅខែទៅកោះជប់ហ្នឹងណាកែណាឲ្យចឹងសំមកខ្លះហឹមកុំឲ្យស្រួលពេក អូ ខស្រែកអុយអុយនឹងម៉ែឲ្យស្អុយមាត់ណៅហើយបែរស្អុយមាត់មែនបង បងមិនដឹងអូន បងហើយណែស្អុយមាត់ចឹងទៅដោះថ្មិញចេញទៅណែជាមួយនឹងថ្នាំដោះថ្មិញ TRE អីគេហ្នឹង ថ្នាំដោះថ្មិញ TRE ល្អប្រើណាស់សំខាន់ណាស់ស្នាដៃកូនខ្មែរយើងអ្នកផលិតណាបង ហ្នឹង អាថ្មិញស្អុយរាក់ស៊ីថ្មិញតកើស៊ីថ្មិញពុកថ្មិញស្អុយមាត់ថ្មិញអត់សនោះដាក់ទៅដល់ថ្មិញស្អាតហ្មងទៅទៅដោះថ្មិញដល់អីចេញទៅមកស្រែកអុយអុយស្អុយមាត់ងងហើយថ្ងៃក្រោយរៀងនៅហាឈប់ណាហឹមចូលក្រៅខេមខ្ញុំងុំទៅកោះជប់នឹងប្រពន្ធស្អប់ណាបើថាការប្រពន្ធមកយកយកយកមកធ្វើច្រឹងចឹងកុំការប្រពន្ធ ឈប់ហើយចេញពី KTV ឈប់ចូលក៏ជប់ទៀតហើយ។